ជាមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងបន្ទាប់ពីបានស្ដាប់សម្ដីសាក្សីដែលបានប្រើប្រាស់ជាមួយនឹង Total Eye Care ប្រសិនបើលោកអ្នកមិនចង់បាត់បង់កែវភ្នែករបស់យើងនោះទេមានបញ្ហាភ្នែកឡើងក្រហមភ្នែកឡើងបាយឈឺនៅក្នុងប្រភ្នែកជាពិសេសបើសិនជាចង់បានអ្នកដែលការពារភ្នែករបស់លោកអ្នកអស់មួយជីវិតសូមកុំភ្លេច Total Eye Care Total Eye Care ត្រឹមតែមួយដំណក់ប៉ុណ្ណោះអាចជួយលោកអ្នកបានគ្រប់ពេលវេលាសូមស្ដាប់សម្ដីសាក្សីដែលបានប្រើប្រាស់ជាមួយនឹង Total Eye Care ដូចតទៅនេះ។ នាងខ្ញុំឈ្មោះកឹមកញ្ញាសប្តាហ៍ថ្ងៃនាងខ្ញុំធ្វើការផ្នែករដ្ឋបាលរាល់ថ្ងៃខ្ញុំសម្លឹងមើលអេក្រង់កុំព្យូទ័រហើយនិងទូរស័ព្ទជារៀងរាល់ថ្ងៃអញ្ចឹងវាធ្វើឲ្យស្ងួតភ្នែកពន្លឺយើងប្រើពន្លឺកុំព្យូទ័រនិងពន្លឺទូរស័ព្ទធ្វើឲ្យយើងស្ងួតភ្នែកអញ្ចឹងអ្វីដែលអាចជួយយើងបានគឺ Total Eye Care ខ្ញុំចង់ចែករំលែកទៅបងប្អូនទាំងអស់គ្នាដែលមានបញ្ហាជាពិសេសគឺបងប្អូនដែលគាត់ធ្វើការនៅមុខកញ្ចក់កុំព្យូទ័ររាល់ថ្ងៃទាំងការសម្លឹងមើលទូរស័ព្ទដូចគ្នាបងប្អូនអាចជ្រើសរើសយក Total Eye Care ជាជម្រើសដ៏ល្អសម្រាប់បងប្អូននាងខ្ញុំសូមណែនាំបងប្អូនឲ្យប្រើជាមួយនឹង Total Eye Care ជម្រើសដែលល្អគឺ Total Eye Care នេះហើយជួយឲ្យភ្នែកពួកយើងទាំងអស់គ្នាមានសុខភាពល្អយើងធ្វើការងារទៅវាបានរលូនដែរចា៎។